ជម្រាបសួរបងប្អូនយើងបាទជឿជាក់ថានៅព្រឹកនេះបងប្អូនយើងមានអារម្មណ៍ស្រស់ស្រាយរីករាយដោយសារតែទីមួយពេលទៅមួយពេលនៅពេលដែលខ្ញុំបានជួបបងប្អូនដែលគាត់បានចូលរួមក្នុងកម្មវិធីរបស់ខ្ញុំគាត់តែចែករំលែកអារម្មណ៍ស្វាយរីករាយជាមួយនឹងការផ្លាស់ប្ដូរជាមួយនឹងអ្វីមួយដែលគាត់ទទួលបានក្នុងជីវិតរបស់គាត់បាទក្នុងខ្សែវីដេអូនេះអ្វីដែលខ្ញុំចង់ចែករំលែកគឺយុទ្ធសាស្ត្រ5ដែលជួយឲ្យយើងនាំឲ្យយើងទទួលបាននៅសុភមង្គលក្រុមគ្រួសារហើយទទួលបានការកើនឡើងនៅប្រាក់ចំណូលខ្ញុំអាចចោទសួរទៅកាន់បងប្អូនយើងពិសេសអ្នកមានស្វាមីភរិយាបាទបងប្អូនប្រហែលជាធ្លាប់មានបទពិសោធន៍បើសិនជាបងប្អូនមានស្វាមីភរិយាបាទបងអាច comment នៅខាងក្រោម yes I yes បាទបើសិនបងប្អូននៅមិនទាន់មានអត់ចាំបាច់ទៅសេទេបើសិនជាបងប្អូនមានស្វាមីឬក៏ភរិយាបាទរៀបអាពាហ៍ពិពាហ៍រួចហើយបាទសូមជួយ comment នៅខាងក្រោមពាក្យថា yes ដូចថាបងប្អូនខ្ញុំនឹងធ្វើការបកស្រាយចែករំលែកនៅបទពិសោធន៍នៅទីនេះគឺពាក់ព័ន្ធជាមួយនឹងបទពិសោធន៍ជីវិតជាក់ស្ដែងផ្ទាល់ខ្លួននិងបទពិសោធន៍ជីវិតដែលខ្ញុំទទួលបានពីការចែករំលែករបស់បងប្អូនយើងនៅក្នុងកម្មវិធីរបស់ខ្ញុំហើយយុទ្ធសាស្ត្រទាំងអស់នោះខ្ញុំជឿជាក់ថាជួយបងប្អូនយើងឲ្យទទួលបាននូវការឆ្លុះបញ្ចាំងអំពីដំណើរជីវិតមួយដ៏ស្រស់បំព្រងហើយក៏ជាអ្វីមួយដែលខ្ញុំបានធ្វើការសិក្សារៀនសូត្រពីបុគ្គលជោគជ័យនៅថ្នាក់អន្តរជាតិធំៗដែលខ្ញុំមើលឃើញថាវាគឺជាចំណុចរួមមួយដោយសារយើងជាមនុស្សដូចគ្នាដូច្នេះនៅពេលណាយើងអនុវត្តអ្វីដែលអ្នកជោគជ័យគាត់ធ្វើគាត់អនុវត្តយើងក៏ទទួលបានការផ្លាស់ប្ដូរអញ្ចឹងជាថ្មីម្ដងទៀតបើសិនជាបងប្អូនដែលកំពុងទៅទស្សនារៀបអភិភិរួចហើយមានស្វាមីឬភរិយាសូម comment នៅខាងក្រោម yes បាទហើយបើសិនជាបងប្អូនមានស្វាមីឬភរិយាបាទនិយាយដល់ស្មោះត្រង់តើយើងធ្លាប់មានអារម្មណ៍ថ្នាំងថ្នាក់ចិត្តជាមួយគ្នាធ្លាប់មានការតគ្នាតិចតួចពីមួយពេលទៅមួយពេលដែរឬក៏អត់បាទហើយបើសិនជាធ្លាប់មានបាទសូម comment នៅខាងក្រោមបើជាទូទៅវាជាដំណើរជីវិតមួយជារឿងធម្មតារបស់ស្វាមីភរិយាដែលនៅពេលដែលយើងចាប់ដៃគូគ្នាដំណាក់កាលដំបូងឡើយបាទតែងតែមានបាទជាស្ដែងសម្រាប់ខ្ញុំនិយាយតែស្មោះត្រង់នៅពេលយើងចាប់ដើមដំបូងតែងតែមាននៅអារម្មណ៍ថ្នាក់ថ្នាក់តិចតួចហើយដោយអ្វីដែលខ្ញុំបានទទួលបានពីបងប្អូនយើងជាច្រើនជាបន្តបន្តនៅក្នុងកម្មវិធីដែលខ្ញុំបានធ្វើការសម្របសម្រួលបាទដូចបងប្អូនស្រីម្នាក់ដែលគាត់និយាយថាក្នុងមួយសប្ដាហ៍បាទគាត់មានបញ្ហាចំនួនជាមួយនឹងស្វាមីរបស់គាត់ចឹងហើយណាក៏3 4ដងតែឥឡូវស្ទើរតែមិនមានបាទស្ទើរតែមិនមានមានថាជួនកាលមួយខែគាត់អាចមានម្ដងអញ្ចឹងទៅរួចហើយប្រាក់ចំនួនរបស់គាត់កើនឡើងហើយមានអូនស្រីម្នាក់ដែលគាត់ទៅតែចែករំលែកនៅអ្វីមួយដែលគាត់ទទួលបានការផ្លាស់ប្ដូរពីរធំធំបាទទី1ផ្លាស់ប្ដូរលុយទី2គឺផ្លាស់ប្ដូរនៅអារម្មណ៍តានតឹងនិងភាពស្ពេកកូនក្នុងក្រុមគ្រួសារចឹងជាថ្មីម្ដងទៀតបើសិនជាបងប្អូនដែលកំពុងទទួលសនាហើយមានស្វាមីឬភរិយារួចហើយមានថាយើងរៀបអាពាហ៍ពិពាហ៍រួចហើយសូម comment នៅខាងក្រោម yes ចំណុច1ដែលធ្វើឲ្យស្វាមីឬភរិយាមិនមានសុភមង្គលបាទមានបញ្ហាជាមួយគ្នាពីពេលទៅពេលគឺយើងមានទំលាប់នៅក្នុងការស្ដីបន្ទោសគ្នានិងមើលបម្រាមគ្នាបាទជារឿងរួមមួយដែលមនុស្សភាគច្រើនមានគឺយើងចាំមើលអ្នកដតីពិសេសស្វាមីឬភរិយារបស់យើងបាទយើងចាំមើលមកបំណាំរបស់គាត់ព្រោះហើយពេលខ្លះបង្កើតឲ្យមាននឹងការស្ដីបន្ទោសគ្នាទៅវិញទៅមកជាទម្លាប់ព្រោះហើយពេលខ្លះអត់ដឹងខ្លួនដល់ពេលយូរយូរទៅវាខ្លាចទៅជារឿងអ្វីមួយដែលគេហៅថាมันមានមនសិការมันបានដឹងខ្លួនខ្លាចទៅជាញាត natural វាស្វ័យប្រវត្តិបាទអរគុណច្រើនបងសុខជេងបងសុខជេងអញ្ចឹងអ្វីដែលជាចំណុចរួមមួយរបស់មនុស្សគឺយើងចូលចិត្តមើលបំណាំគ្នាបាទស្ទីបន្តឲ្យគ្នាហើយបន្តមកទៀតពេលខ្លះគឺនៅពេលដែលគេផ្ដល់នូវការណែនាំផ្ដល់នូវការកែតម្រូវយើងអត់ទទួលយកបាទយើងអត់ទទួលយកនៅពេលដែលអត់ទទួលយកអ្នកដែលផ្ដល់ឲ្យទី1បើសិនជាគាត់ជាមនុស្សដែលចិត្តធ្ងន់យ៉ាងច្រើនគាត់ឈប់និយាយឬក៏គាត់គិតថាអ្វីដែលគាត់និយាយទៅអត់មានផលប្រយោជន៍ចឹងគាត់អាចទៅនិយាយអីផ្សេងតែបើសិនជាគាត់ជាមនុស្សដែលចិត្តមិនសូវធ្ងន់គាត់អាចមានការខឹងសម្បា
chẳng quạt đồ bị được là trong cả cài đồng rỡ tới chia cả đây tôi chứ nó về là đây một tô tô nên nhăn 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 chân miền và nhà cả lại vui tiết nè khá ở vậy được nhiều mơ khơi cả chạy được bỏ bỏ bốn nhớ cứ nơi về đây còn đà cả riêng này chả riêng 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 rồi hãy ở miền là tập hào nó về ở miền là tập hào nè nơi khác không tết quạt chập đàm chẳng ngọt quạt chập đàm xua ra ta riêng ở bàn ấy kì ấy tới bà bị tè riêng ở lôi lấy chẳng ai bị câu lấy chẳng ai bị ấy tại bạn ấy kì rồi quạt chập đàm miền bản nhà cải lại trong trong cơ sở bà con là hay nó về đây ăn ăn ở quán ăn miền lạt phở ăn miền lạt phở ăn miền địa chạy làm lấy như tụi mình làm nào chẳng nói này cứ chia bản nhà room mà chỉ nôn đặt nhiều mơ khởi nhà chia bản nhà bỏ trong cơ sở đặt nhiều thì mỗi khi một lọ cho cắt thì môn màu ở tây đặc cao to một tiết khi mà bạn sắp xa bị bỏ vào ôn dương tại khi mà bạn thừa ca xung lọ xung rùa chẳng ở vậy khi mà lực làm việc khác đáng cứ chia bản nhà đại mong mọi miền ការប៉ះពាល់ទៅដល់ទំនាក់ទំនងក្រុមគ្រួសារឬក៏ប៉ះពាល់ទៅដល់សេចក្តីសុខផ្លូវចិត្តផ្ទាល់ខ្លួនក៏ដូចជាប្រាក់ចំណូលបាទជាក់ស្ដែងវាជារឿងពិតជាថ្មីម្ដងទៀតសម្រាប់បងប្អូនដែលកំពុងទៅទស្សនាបើសិនជាមានភារកិច្ចឬក៏ស្វាមីហើយមិនថារៀបអភិភិរុយហើយបាទសូមខមមិននៅខាងក្រោម Yes បាទអញ្ចឹងខ្ញុំសូមចែករំលែកនៅបទពិសោធន៍នៅយុទ្ធសាស្ត្រចំនួន5ដែលខ្ញុំរៀនបានពីអ្នកជោគជ័យធំៗនៅខាងក្រៅហើយខ្ញុំរៀនបានពីជីវិតខ្លួនឯងព្រោះហើយខ្ញុំរៀនបានពីបងប្អូនយើងដែលគាត់ឆ្លងកាត់ក្នុងកម្មវិធីរបស់ខ្ញុំអញ្ចឹង3ជ្រុងដែលខ្ញុំនឹងផ្ដល់ជូនមានន័យថាចំណេះដឹងដែលខ្ញុំចែករំលែកនៅទីនេះដែលខ្ញុំណូតនៅទីនេះគឺជាការបង្គំជួគ្នានៅបទពិសោធន៍អ្នកជោគជ័យទាំងនៅក្រៅស្រុកក្នុងស្រុកផ្ទាល់ខ្លួនហើយអ្នកបងប្អូនយើងដែលគាត់ទទួលបានការសិក្សារៀនសូត្រពីខ្ញុំចំណុចទី1គឺយើងកុំស្ដីបន្ទោសអ្នកដទៃត្រូវមានទំនួលខុសត្រូវ no blame កុំស្ដីបន្ទោសបាទថ្មីថ្មីនេះខ្ញុំបានផ្ដល់ជូននៅការបង្ហាត់បង្ហាញក្រុម Master 2.0 ក្រុមទី9ដោយហើយខ្ញុំផ្ដល់នៅយុទ្ធសាស្ត្រធម្មតានៅក្នុង Master 2.0 រយៈពេល25សប្ដាហ៍សប្ដាហ៍ទី1ខ្ញុំចាត់ទុកជា preparation បាទសប្ដាហ៍នៃការរៀបចំខ្លួនរៀបចំខ្លួនហើយនៅក្នុងកំឡុងពេលនេះខ្ញុំផ្ដល់នូវយុទ្ធសាស្ត្រខ្លះៗមិនច្រើនទេដើម្បីឲ្យគាត់យកទៅប្រើប្រាស់នៅក្នុងការបង្កើតឲ្យមាននៅលំហសាច់ប្រាក់បន្ថែមបាទហើយថ្មីៗនេះជាក់ស្ដែងនៅក្នុងកំឡុងពេលមួយសប្ដាហ៍មានបងប្អូនស្រីម្នាក់ដែលគាត់ចូលមកព្រោះឲ្យគាត់យកអ្វីដែលគាត់រៀនបានពីកម្មវិធីរបស់យើងនៅក្នុងសប្ដាហ៍ទី1ចំណុចទី1គឺខ្ញុំបានដាក់នៅ challenge នៅការមួយដែលគាត់ត្រូវបដិបត្តិនៅក្នុងរយៈពេលមួយសប្តាហ៍7ថ្ងៃគឺកុំស្ដីបន្ទោសអ្នកដទៃរួចហើយអនុវត្តនៅអ្វីមួយដែលគាត់រៀនបានពីកម្មវិធីរបស់យើងអញ្ចឹងនៅពេលដែលគាត់យកទៅប្រើប្រាស់ចំណុចទី1ស្វាមីរបស់គាត់ចាប់ផ្ដើមបន្ទូនខ្លួនទៅកាន់គាត់មានតំណែងតំណងល្អមានសុភមង្គលហើយគាត់ comment ចូលនៅក្នុងក្រុមទី9យើងគាត់និយាយអំពីអ្វីមួយដែលគាត់ទទួលបានក្នុងការផ្លាស់ប្ដូរគឺស្វាមីរបស់គាត់ចាប់ផ្ដើមលន់មាត់ថាប្រពន្ធគាត់ប្លែកគាត់មានអារម្មណ៍ថាគាត់ទទួលបាននៅក្តីស្រឡាញ់មានប្រពន្ធគ្រួសារហើយសម័យខ្លួនផ្ទាល់បងប្អូនស្រីគាត់មានអារម្មណ៍ថាគាត់មានសុភមង្គលដោយសារតែគាត់កាត់បន្ថយនៅទម្លាប់មួយគឺស្ដីបន្ទោសបាទមើលបំណាំបន្តមកទៀតគាត់ទទួលបានការកើនឡើងនៃប្រាក់ចំណូលគាត់ទៅតែក្លុបឌីលបាទក្លុបឌីលវិញថាឱកាសកើនឡើងនៃប្រាក់ចំណូលនៅក្នុងសប្តាហ៍នេះគាត់ខ្លួនបាន one more deals ហើយបងប្អូនស្រីដដែលហ្នឹងមុនពេលគាត់ចូលកម្មវិធី Mastery 2.0 គាត់ចូល cash flow បាន2ដងបើសរុបទៅ3ដងប៉ុន្តែនៅពេលដែលគាត់ចូលបាន2ដងគាត់ខ្លួន deal បានធំធំ2តែគាត់មាន partner មានអីគាត់ចាយភាគលាភគ្នាអញ្ចឹងទៅគាត់សល់លុយមកកញ្ចប់ធំមកកញ្ចប់ធំហ្នឹងគាត់ស្រឡាញ់ការអប់រំគាត់មើលឃើញថាគាត់ផ្លាស់ប្ដូរនៅប្រាក់ចំណូលរបស់គាត់ដោយសារតែការអប់រំគាត់ចូល cash flow បាន2ដងអញ្ចឹង cash flow គាត់រលុយបានប៉ុណ្ណឹងចាយគ្នាបានបើគួរសមតែគាត់គិតថា too big deals cash flow បានប៉ុណ្ណឹងអញ្ចឹងគាត់សួរខ្លួនឯងចុះតម្រាំតែ mastery អញ្ចឹងគាត់យកដែលអ្វីដែលគាត់រកបានហ្នឹងគាត់វិនិយោគជាមួយនឹងកម្មវិធី Mastery 2.0មួយរួចទៅកម្មវិធី Money and You មួយទៀត
ចឹងបងប្អូនដែលធ្លាប់ចូលកម្មវិធី Money and You ចូល Mastery 2.0 បងដឹកបងប្អូនយើងដឹងថាតើកម្មវិធីនឹងវិនិយោគប្រមាណហើយបាទគួរសមអញ្ចឹងគាត់យកមកវិនិយោគបានកម្មវិធីទាំងពីរអញ្ចឹងគាត់ចូល cash flow បាន2ដងបាទអស់លុយ18ដុល្លារ2ដងគាត់ទៅលុយបានខ្ទង់10,000ដុល្លារបែងចែកជាមួយ partner របស់គាត់រួចហើយចំណាយរបស់គាត់វិនិយោគជាមួយនឹង Mastery 2.0 វិនិយោគជាមួយនឹង Money and You ហើយគាត់ចូលមកនៅក្នុង Mastery 2.0 សប្តាហ៍ទី1សុភមង្គលក្រុមគ្រួសាររបស់គាត់កើតឡើងគាត់ close one more deal នោះឯងគឺជាអ្វីមួយដែលខ្ញុំដាក់ចំណងជើងថាចិត្តសាស្ត្រ5យ៉ាងដែលនាំឲ្យយើងមានសុភមង្គលនិងមានការកើតឡើងនៃប្រាក់ចំណូលយុទ្ធសាស្ត្រទី1គឺគាត់អត់ complain អ្នកដទៃកាត់បន្ថយការស្ដីបន្ទោសអ្នកដទៃយុទ្ធសាស្ត្រទី2ដែលអ្នកជោគជ័យគាត់ធ្វើគឺ be coachable បាទ be teachable មានន័យថាយើងដាក់ចិត្តដាក់កាយឲ្យអ្នកដទៃបង្ហាញយើងកែតម្រូវយើងដាក់ចិត្តដាក់កាយព្រៀបបានដូចយើងឈរនៅមុខកញ្ចក់រួចហើយយើងមើលថាតើសក់របស់យើងចំណាយណាមួយដែលមិនសូវល្អមិនសូវស្អាតយើងកែតម្រូវអញ្ចឹងបើសិនជាយើងជាមនុស្សមិនមែនងាយស្រួលនៅក្នុងការបង្ហាត់បង្ហាញមិនទទួលនៅការបង្ហាត់បង្ហាញយើងអាចផ្លាស់ប្ដូរបានទេបាទហើយយើងអត់កាលណាយើងអត់ទទួលបាក់អត់ទទួលអត់ព្រមឲ្យគេបង្ហាត់បង្ហាញឲ្យអត់ព្រមឲ្យគេបង្រៀនយើងមានន័យថាយើងចេះអ្វីៗគ្រប់យ៉ាង That's the block នោះគឺជារបាំងមួយដ៏ធំដែលរារាំងយើងមិនឲ្យយើងមានប្រកមិនឲ្យយើងមានសុភមង្គលដោយសារយើងដឹងថាខ្ញុំចេះហើយខ្ញុំគ្រប់គ្រាន់ហើយនៅពេលដែលនរណាម្នាក់និយាយថាខ្ញុំគ្រប់គ្រាន់ហើយនៅពេលដែលនរណាម្នាក់គាត់ស្ដីបន្ទោសអ្នកដទៃមានន័យថាគាត់បិទនៅគម្របនៅជំរុកទ្រព្យរបស់គាត់ឈប់ទទួលយកបន្ថែមទៀតគាត់បិទបេះដូងរបស់គាត់ឈប់ទទួលយកនៅសុភមង្គលភាពសប្បាយរីករាយបន្តទៀតក្នុងជីវិតរបស់គាត់នេះគឺជាការបិទចំណុចទី3បាទយុទ្ធសាស្ត្រទី3ដែលគាត់បានធ្វើគាត់ learn ហើយគាត់យកទៅ practice គាត់ practice យ៉ាងម៉េចអូជាមួយក្រុមគ្រួសារខ្ញុំនិយាយថាចំណុចទី1យុទ្ធសាស្ត្រទី1នៅក្នុងសប្តាហ៍របស់យើងគឺកុំស្ដីបន្ទោសអ្នកដទៃនៅក្នុងសប្តាហ៍នេះរយៈពេល7ថ្ងៃកុំស្ដីបន្ទោសអ្នកដទៃតែខ្លះគាត់ថាអូ7ថ្ងៃខ្ញុំធ្វើបានតែមួយឆ្នាំខ្ញុំធ្វើមិនបានបងប្អូនអាចគិតមើលតាមមួយឆ្នាំខ្វះ7ថ្ងៃគ្រប់មួយឆ្នាំអត់អញ្ចឹងបើសិនតែយើងធ្វើបាន7ថ្ងៃគ្រាន់តែថែម7ថ្ងៃទៀតថែមបានអត់បាទអញ្ចឹងអ្វីដែលខ្ញុំចែករំលែកនេះវាជាយុទ្ធសាស្ត្រដែលបងប្អូនអាចអនុវត្តបានទោះបីបងប្អូនមិនបានចូលមកសិក្សារៀនសូត្រជាមួយខ្ញុំក្នុង Mastery 2.0 ឬក៏កម្មវិធីផ្សេងផ្សេងទៀតក៏បានដែរអ្វីដែលសំខាន់គឺយុទ្ធសាស្ត្រទី2គឺ practice ពេលខ្ញុំចាំមានបងប្អូនយើងដែលគាត់មកជួបខ្ញុំគាត់ថាអូខ្ញុំមើលខ្សែវីដេអូបងគ្រូធ្វើឲ្យខ្ញុំផ្លាស់ប្ដូរនៅក្នុងជីវិតរបស់ខ្ញុំគាត់មានសុភមង្គលក្នុងក្រុមគ្រួសារគាត់មានការកើនឡើងនៃប្រាក់ចំណូលចឹងធ្វើឲ្យខ្ញុំសប្បាយចិត្តធ្វើឲ្យខ្ញុំរីករាយអំណរសាទរបងប្អូនមិនតាំងបានមកជួបខ្ញុំផងគ្រាន់តែទស្សនាខ្សែវីដេអូក៏មានការផ្លាស់ប្ដូរចឹងជាការជំរុញលើកទឹកចិត្តពួកមនុស្សម្នាក់ម្នាក់យើងមិនអាចរស់នៅបានរាប់រយឆ្នាំទេចឹងយើងត្រូវបន្សល់ទុកនៅអ្វីមួយដែលជួយអ្នកដទៃបានសម្រាប់ខ្ញុំខ្សែវីដេអូរបស់ខ្ញុំនឹងនៅបានយូរបាទ YouTube Facebook ក៏នៅបានយូរចឹងចំណុចទី1យុទ្ធសាស្ត្រទី1គឺកុំស្ដីបន្ទោសអ្នកដទៃយុទ្ធសាស្ត្រទី2គឺយើងត្រូវ be coachable be teachable យុទ្ធសាស្ត្រទី3គឺយើងយកទៅ practice បាទហើយយុទ្ធសាស្ត្រទី4យើងត្រូវមានការចែករំលែកយើងត្រូវមានការចែករំលែកនៅភាពសប្បាយរីករាយរបស់យើងនៅសមិទ្ធផលស្នាដៃរបស់យើងជាមួយនឹងមនុស្សដែលមានផ្នត់គំនិតដូចយើងដែលមានចិត្តគ្រប់គ្រងរាប់អានស្រឡាញ់យើងស្រឡាញ់រាប់អានយើងមិនគិតអំពីផលតបស្នងមូលហេតុដែលខ្ញុំបង្កើតកម្មវិធី Mastery 2.0 philosophy របស់ខ្ញុំគឺទស្សនវិជ្ជារបស់ខ្ញុំគឺ create the energy field បាទបង្កើតនៅមណ្ឌលនៃធម្មពលនៃក្តីស្រឡាញ់នៃការគ្រប់គ្រងនៃការរួបរួមដើម្បីឲ្យមនុស្សជួយគ្នានៅក្នុងការកសាងនៅសេចក្តីសុខផ្លូវចិត្តកសាងនៅសុភមង្គលក្រុមគ្រួសាររៀងៗខ្លួនរួចហើយនៅពេលដែលគាត់ឈប់ស្ដីបន្ទោសគ្នាទៅវិញទៅមកនៅពេលដែលគាត់ be coachable នៅពេលដែលគាត់យកទៅ practice នៅពេលដែលគាត់ចែករំលែកនៅពេលនោះ
មានអ្នកស្ដាប់ការចែករំលែកមានអ្នកអំណរសាទរ high five អបអរឬហើយលើកទឹកចិត្ត you can do it ប៉ុន្តែនៅក្នុងន័យមួយដែលឆ្លុះបញ្ចាំងអំពីការពិតឬហើយជំរុញលើកទឹកចិត្តឲ្យយើងធ្វើបន្តទៀត celebrate ភាពជោគជ័យភាពមានបានរបស់បុគ្គលម្នាក់ដោយសារភាពមានបានភាពជោគជ័យអ្វីដែលជាឬក៏សំខាន់ដែលយើងចង់បានចេញពីភាពជោគជ័យនិងភាពមានបានគឺសុភមង្គលនិងភាពសប្បាយរីករាយអញ្ចឹងនៅពេលដែលយើងមាននៅពេលដែលយើងសម្រេចបានការកើនឡើងនៃប្រាក់ចំណូលប្រៀបបានដូចអ្វីមួយខ្ញុំចាត់ទុកថាជាផ្កាដែលរីកភាពសប្បាយរីករាយនិងសុភមង្គលគឺជាលំអងគឺជាក្លិនផ្កាអញ្ចឹងនៅពេលដែលយើងនៅពេលដែលយើងទទួលបានការកើនឡើងនៃប្រាក់ចំណូលនៅពេលដែលស្វាមីភរិយារបស់យើងមានសុភមង្គលជាមួយគ្នាលែងមានភាពរកាំរកូសជាមួយគ្នានៅពេលយើងចែករំលែកនូវអារម្មណ៍សុភមង្គលសប្បាយរីករាយលំអងក្លិននៃផ្កាធ្វើឲ្យអ្នកដទៃអំណរសាទរសប្បាយរីករាយជាមួយយើងនោះឯងគឺជាអ្វីមួយដែលខ្ញុំនិយាយថា the energy field of love and support មណ្ឌលនៃធម្មពលបង្កប់នូវធម្មពលនៃក្តីស្រឡាញ់ការគាំទ្រមិត្តភាពចំណុចបន្តទៀតដែលខ្ញុំចង់ផ្ដល់ជូនចំណុចទី5តទៅជាមួយនឹងយុទ្ធសាស្ត្រទី5យើងត្រូវបន្តនៅក្នុងការធ្វើការជាមួយនឹងមនុស្សដែលអាចជួយយើងបានតើអ្នកណាគេអាចជួយយើងបានសម្រាប់ខ្ញុំចម្លើយគឺ coach ដូចថាអ្នកជោគជ័យត្រូវការ coach champion ត្រូវការ coach ដូចអ្វីដែលខ្ញុំបានជួបប្រទេសកន្លងមកមិនថាគាត់ជួបតែជោគជ័យកម្រិតណាទេនៅពេលដែលគាត់ធ្វើការជាមួយខូចគាត់តែងតែមានអ្វីមួយតែគាត់ដើរទៅមុខបន្តទៀតគាត់រីកចម្រើនទៅមុខបន្តទៀតខូចជួយយើងទី1ធ្វើឲ្យយើងស្គាល់ខ្លួនឯងកាន់តែច្បាស់ទី2ធ្វើឲ្យយើងដឹងថាអ្វីមួយដែលយើងចង់បានទី3អ្វីទៅជារនាំងបិទបាំងអ្វីទៅជាឧបសគ្គដែលរារាំងយើងមិនឲ្យយើងសម្រេចបានអ្វីដែលយើងចង់បានហើយទី4យើងដោះនៅរបាំងដែលរារាំងយើងហើយទី5បង្ហាញផ្លូវឬក៏សួរយើងឲ្យយើងមើលឃើញផ្លូវដែលយើងត្រូវទៅហើយយើងដើរទៅហើយបន្តក្នុងការគាំទ្រនេះគឺជាយុទ្ធសាស្ត្រ5ដែលខ្ញុំមើលឃើញអ្នកជោគជ័យដែលគាត់បន្តក្នុងការធ្វើ Bill Gates គាត់និយាយថា everyone needs a coach Bill Gates ក៏ត្រូវការ coach កញ្ញាគាត់ត្រូវការ coach CEO របស់ក្រុមហ៊ុន Google បាទគាត់នៅពេលគាត់ប្រជុំក្រុមប្រឹក្សាភិបាលក្រុមប្រឹក្សាភិបាលរបស់គាត់និយាយថា you need a coach នៅពេលនោះគាត់ចាប់ផ្ដើមហ៎ I am the CEO I have a lot of experience I am here why do I need a coach ហើយបានជួយត្រូវការ coach អញ្ចឹងដោយសារតែក្រុមប្រឹក្សាភិបាលគាត់មានសិទ្ធិនៅក្នុងការផ្ដល់នូវការសម្រេចចិត្តគាត់ថា hey you just need a coach no talking no justify you need a coach ចឹងនៅពេលដែល CEO របស់ក្រុមហ៊ុន Google គាត់ទទួលបាននូវការបង្ហាត់បង្ហាញយើងឃើញ Google នៅពេលបច្ចុប្បន្នបាទរីកចម្រើនរហូត upgrade រហូត keep improvements បាទនោះឯងគឺជាអ្វីមួយដែលខ្ញុំដាក់កម្មវិធីរបស់ខ្ញុំភាសាពាក្យថា 2.0 2.0 បងបងបងអូនកុំប្រៀបធៀបជាមួយនឹង trendជាមួយនឹងទំនោរដែលគេយកពី marketing 1.0 2.0 3.0 4.0 that's a trend នោះគឺជាទំនោរនោះគឺជាបរិបទតែអ្វីដែលខ្ញុំនិយាយអំពី 2.0 នៅក្នុងកម្មវិធីរបស់យើងគឺជា the spirit of keeping improvements spirit of never ending improvement គឺជាស្មារតីនៃការបន្តនៅក្នុងការធ្វើឲ្យមានភាពរីកចម្រើនរីកចម្រើនលូតលាស់កើនឡើងជាប្រចាំយើងត្រូវការសេចក្តីសុខផ្លូវចិត្តជាបន្តយើងត្រូវការសុខភាពល្អយើងត្រូវការសុភមង្គលសេចក្តីស្រឡាញ់របស់យើងស្វាមីភរិយារបស់យើងអាចនឹងដែរណែបានទេមានន័យថាគាត់អត់អាចធ្វើសកម្មភាពដែរណែជាមួយយើងទេបើសិនជាបានថាបុណ្យសិទ្ធិនារីឬក៏បុណ្យអីមួយគាត់អត់ដែរទិញផ្កាឲ្យយើងបងបងនារីនារីបងប្អូននារីនារីបងបងអូនៗតើយើងមានអារម្មណ៍មិនដែរបើសិនគាត់ stay the same រហូតរហើយនៅពេលដែល
បងប្អូនរីរីឬក៏បងប្អូនរីរីនិយាយទៅកាន់ស្វាមីបងបងឬបងប្អូននិយាយថា I love you ហើយ peace គាត់ហើយគាត់ធ្វើថ្មឹងកូនជើងតែយើងមានអារម្មណ៍មិនដែរអញ្ចឹងយើងត្រូវ improve យើងត្រូវ keep learning keep growing ទ្រពរបស់យើងដូចគ្នា spiritual សេចក្តីសុខផ្លូវចិត្តរបស់យើង spiritual growth របស់យើងភាពរីកចម្រើនផ្នែកស្មារតីរបស់យើងត្រូវតែអភិវឌ្ឍពីអពេទៅអពេទយើងអាចនៅថេថេបានគឺអត់ទេ you are human being being not doing you are not human doing you are human being being យើងត្រូវបន្តនៅក្នុងការ being being នៅពេលនេះគឺ being in a progress បាទស្ថិតនៅក្នុងដំណើរផ្លូវមួយនៃភាពរីកចម្រើនលូតលាស់ទៅរហូតបាទតាមគ្រប់ផ្នែកនៃជីវិតរបស់យើងលុយស្ពេនគុលស្លេសផ្លូវចិត្តសុខភាពតំណងក្រុមគ្រួសារការជួយសង្គមបាទចំណេះដឹងរបស់យើងក្រុមហ៊ុនអាជីវកម្មរបស់យើងប្រាក់ចំណូលរបស់យើងបាទមិនអាចឲ្យនៅថេដែរគណៈថេមានបញ្ហាអញ្ចឹងអ្វីដែលខ្ញុំចែករំលែកនៅទីនេះគឺជាបទពិសោធន៍ជីវិតជាក់ស្ដែងផ្ទាល់ខ្លួនបទពិសោធន៍នៃអ្នកជោគជ័យដែលខ្ញុំរៀនបានពីខាងក្រៅហើយនឹងខ្ញុំអង្កេតសង្កេតមើលសិក្សាពីដំណើរជីវិតរបស់ពួកគាត់និងបងប្អូនយើងដែលគាត់បានចូលរួមក្នុងកម្មវិធីរបស់ខ្ញុំជាបន្តបន្តដែរនៅពេលនេះមានបងប្អូនយើងជាច្រើនបានដាក់ចិត្តដាក់កាយបន្តនៅក្នុងការសិក្សារៀនសូត្រហើយធ្វើឲ្យជីវិតរបស់គាត់មានការផ្លាស់ប្ដូរស្នាមញញឹមរបស់គាត់ធ្វើឲ្យខ្ញុំមានសុភមង្គលសុភមង្គលរបស់គាត់ធ្វើឲ្យបងប្អូនយើងនៅក្នុង Mastery 2.0 របស់យើងឬក៏បងប្អូនមិត្តភ័ក្តិរបស់គាត់ក្រុមគ្រួសាររបស់គាត់ដោយបងប្រុសមួយឯគាត់និយាយថានៅពេលបច្ចុប្បន្នក្រុមគ្រួសាររបស់គាត់ភរិយារបស់គាត់ប៉ាម៉ាក់របស់គាត់បងប្អូនរបស់គាត់ស្ថាប័នរបស់គាត់និយាយថាគាត់ផ្លាស់ប្ដូរគាត់ផ្លាស់ប្ដូរនៅក្នុងន័យមួយគឺវិជ្ជមានអបសារអញ្ចឹងសម្រាប់ខ្ញុំ wow ខ្ញុំរស់នៅជីវិតមួយដែលមានន័យខ្ញុំធ្វើរឿងមួយដែលត្រង់ត្រូវទោះបីគាត់មានតម្លៃធំបាទតម្លៃធំនៅក្នុងស្ថាប័នធំទោះបីគាត់មានលុយច្រើនតែខ្ញុំមានអ្វីមួយដែលខ្ញុំអាចជួយគាត់បាននោះឯងគឺជាអ្វីមួយដែលខ្ញុំជឿគិតថាខ្ញុំជឿជាក់ថាហើយខ្ញុំសម្លឹងមើលឃើញថា my gift to all brothers and sisters គឺជាកាដូមួយដែលខ្ញុំអាចផ្ដល់ជូនទៅកាន់បងប្អូនបងបងបាទមិនថាប្រុសមិនថាស្រីអ្វីដែលយើងអាចធ្វើការជួយគ្នាបានគឺសហការក្នុងការបន្តជួយគ្នាទៅវិញទៅមកទៅតាមលទ្ធភាពដែលយើងអាចជួយបានបាទនៅពេលនេះខ្ញុំបាទខំពិសិដ្ឋលើកទឹកចិត្តឲ្យបងប្អូនយើងអនុវត្តនៅយុទ្ធសាស្ត្រទាំង5បាទទី1កុំស្ដីបន្ទោសអ្នកដទៃទី2 be coachable មានន័យថាយើងត្រូវបើកចិត្តទូលាយដើម្បីទទួលបានការបង្ហាត់បង្ហាញដើម្បីឲ្យគេបង្រៀនយើងបានកុំ close កុំនិយាយថាខ្ញុំចេះគ្រប់គ្រាន់ហើយហើយទី3យុទ្ធសាស្ត្រទី3រៀនឲ្យយើងទៅអនុវត្តទៅបានផលហើយទី4 sharing នៅអ្វីដែលជាភាពរីកចម្រើនជាមួយមនុស្សដែលយើងទុកចិត្តយើងជឿជាក់យើងរាប់អានយើងស្រឡាញ់មនុស្សដែលយើងមានមិត្តភាពល្អជាមួយគាត់ហើយទី5 work with the code នៅពេលនេះខ្ញុំបាទខំសិតអរគុណច្រើនបើសិនជាចង់ចូលរួមនៅក្នុងកម្មវិធីរបស់ខ្ញុំណាមួយ comment នៅខាងក្រោមឬក៏ inbox ចូលទៅក្នុង page របស់ខ្ញុំបាទ inbox ចូលមកក្រុមការងាររបស់ខ្ញុំក៏តតតទៅហើយបងប្អូនយើងនឹងដឹងអំពីកម្មវិធីរបស់ខ្ញុំមានមួយចំនួនដែលអាចជួយបងប្អូនបានទៅតាមស្ថានភាពជាក់ស្ដែងនៅក្នុងជីវិតតើកម្មវិធីណាមួយដែលបងប្អូនត្រូវការអ្នកខ្លះត្រូវការការឡើងប្រាក់ចំណូលអ្នកខ្លះដោះស្រាយបញ្ហាផ្លូវចិត្តអ្នកខ្លះរហូតដល់ធ្លាប់ចង់សម្លាប់ខ្លួន4 5ឆ្នាំចែគាត់មកឥឡូវគាត់ស្រឡាញ់ខ្លួនឯងឡើងវិញគាត់ស្រស់ស្រាយឡើងវិញគាត់ជាមនុស្សដែលគេចាត់ទុកជាមនុស្សដែលមានតម្លៃល្អគួរឲ្យគោរពគួរឲ្យស្រឡាញ់ឡើងវិញអ្នកខ្លះរស់នៅជាមួយនឹងអារម្មណ៍ភ័យខ្លាច20ឆ្នាំជាងបាទ30ជិត30ឆ្នាំឥឡូវគាត់ដោះស្រាយបញ្ហាមិនចេញអ្នកខ្លះគាត់ញៀនជាតិស្វឹង20ឆ្នាំជាងជិត10ឆ្នាំគាត់អាចដោះស្រាយបញ្ហានោះបានអ្នកខ្លះមានបញ្ហាជាមួយឪពុកឬក៏ម្ដាយជាង10ឆ្នាំឥឡូវគាត់ដោះស្រាយបានហើយអ្នកខ្លះមានបញ្ហាជពាក់លុយគេច្រើនតែគាត់ដោះស្រាយបានអញ្ចឹងអ្វីដែលខ្ញុំលើកទឹកចិត្តបើសិនជាបងប្អូនមើលឃើញថាចំណែកណាមួយដែលខ្ញុំអាចជួយគ្រប់គ្រងបានទៅតាមលទ្ធភាពរបស់ខ្ញុំបាទ comment នៅខាងក្រោមឬក៏ inbox ចូល page របស់ខ្ញុំយើងនឹងបើកចិត្តនៅក្នុងការសហការរួមរួមគ្នានៅក្នុងការជួយដើម្បីឲ្យយើងរីកចម្រើនទាំងអស់គ្នាបាទរីកចម្រើនទាំងអស់គ្នាមានសុភមង្គល
ក្រុមគ្រួសារនីមួយមួយហើយកាត់បន្ថយការស្ដីបន្ទោសអ្នកដទៃឈប់ស្ដីបន្ទោសអ្នកដទៃ take action បាទ learn grow practice បាទដោយបងស្រីអញ្ចឹងនៅពេលដែលគាត់យកទៅ practice ស្វាមីរបស់គាត់លាន់មាត់ផ្លែបាទមានអារម្មណ៍ថា wow អញ្ចឹងអរគុណច្រើនយើងជួបគ្នានៅពេលក្រោយជូនពរដល់បងប្អូនយើងជួបតែសេចក្តីសុខសេចក្តីចម្រើនបង្កើនក្តីស្រឡាញ់ជាមួយនឹងស្វាមីភរិយាកូនហើយពិសេសថែទាំសុខភាពសុខភាពគឺជាទ្រព្យទី1ដែលយើងត្រូវថែរក្សាឲ្យបានបាទយើងជួបគ្នានៅពេលក្រោយសង្ឃឹមថាយើងជួបគ្នានៅក្នុងកម្មវិធីណាមួយរបស់ខ្ញុំអាច Casual Club Cambodia YouTube 2.0ឬក៏ Master 2.0បាទនៅពេលនេះខ្ញុំបាទកម្មសិទ្ធអរគុណច្រើនសូមជម្រាបលា